ក្រោយពីព្រះស៊ីសុបាត់សុគតនៅក្នុងសង្គ្រាមចំណែកឯព្រះរាមាសូរកាលបើចាញ់ទ័ពខ្មែរហើយក៏ត្រឡប់ផុតពីដែនដីកម្ពុជាទៅលុះឃើញថាពុំមានកងទ័ពខ្មែរដេញតាមមកទៀតទេទ្រង់ក៏ឲ្យបោះបន្ទាយរាយកងទ័ពឈប់នៅទីនោះហើយទ្រង់ឲ្យបំរើសេះចូលទៅក្រុងស្រីអយុធ្យាយកសេចក្តីប្រកាសក្រាបទូលព្រះបិតាគ្រប់ប្រការព្រមទាំងសុំកងទ័ពមកជួយទៀតព្រះចៅរាមាធិបតីក្រុងស្រីអយុធ្យាកាលទ្រង់ជ្រាបថាព្រះស៊ីសុបាត់សុគតហើយព្រះអង្គទូចព្រះតីខ្ញាល់ខ្លាំងណាស់ទើបទ្រង់ត្រាស់ឲ្យកេណ្ឌកងទ័ពឲ្យបានច្រើននាំយកទៅថ្វាយព្រះបរមរាជាបងថ្លៃឲ្យធ្វើជាមេទ័ពធំនិងចៅបាសាទចៅបាអាតនិងចៅកំបងពិសីដែលជាព្រះរាជបុត្រារបស់ព្រះអង្គព្រមទាំងមន្ត្រីឲ្យលើកកងទ័ពទៅថែមនិងទ័ពមុនរបស់រាមាសូរហើយឲ្យលើកចូលមកក្រុងកម្ពុជាធិបតីម្ដងទៀតរីឯប្រទេសកម្ពុជាវិញកាលបានឈ្នះកងទ័ពសៀមហើយក៏ធ្វេសប្រហែសបើកងទ័ពឲ្យចេញទៅតាមលំនៅទីតីរបស់ខ្លួនលុះទ័ពសៀមលើកកងទ័ពមកដល់ជិតនឹងកំផែងព្រះនគរហើយទើបបំរើសេះនាំសេចក្តីមកក្រាបទូលដល់ព្រះអង្គទ្រង់ជ្រាបគ្រប់ប្រការហើយក៏ភ្ញាក់ព្រះអង្គយ៉ាងខ្លាំងទ្រង់ភ័យណាស់ទ្រង់ត្រាស់ដេញរាជប្រជាបណ្ដាអ្នកនៅក្រៅកំផែងទាំងប៉ុន្មានឲ្យចូលមកក្នុងកំផែងទាំងអស់ហើយទ្រង់កេណ្ឌរេពលឲ្យចាំរក្សាជុំព្រះនគរលុះព្រឹកឡើងទ្រង់ត្រាស់ព្រឹក្សានឹងសម្ដេចព្រះមហាឧបរាជព្រមទាំងនាម៉ឺនសពមុខមន្ត្រីទាំងពួងថាទ័ពសៀមលើកមកម្ដងនេះច្រើនជាងទ័ពមុន10ដងពលយើងតិចហើយយើងឲ្យរំសាយអស់ទៅទៀតដូច្នេះយើងឃើញថាយើងនឹងតតាំងច្បាំងក្នុងពេលឥឡូវនេះពុំទាន់បានទេលុះព្រះរាជវង្សានុវង្សសេនាបតីមន្ត្រីគ្រប់រូបគ្រប់ក្រុមយល់ព្រមហើយព្រះបរមបពិតត្រាស់ប្រើព្រះស្រីសុរិយោវង្សជាព្រះភក្កិនីជាបុត្រព្រះបាទស្រីសុគន្ធចក្រនិងជាព្រះរាជនតាព្រះបាទនិព្វានបតឲ្យចេញទៅកេណ្ឌកងទ័ពរົບចវាយស្រុកក្រៅឲ្យលើកមកជួយព្រះនគរព្រះស្រីសុរិយោវង្សក៏ថ្វាយបង្គំលាចេញទៅតាមព្រះរាជត្រាស់បង្គាប់ទ័ពសៀមដែលលើកមកដល់ហើយក៏ឈប់ចាំស្ដាប់ស្ថានភាពគ្រប់3ថ្ងៃលុះដល់បាត់ពុំឃើញកងទ័ពខ្មែរលើកទ័ពចេញទៅច្បាំងសោះព្រះបរមរាជាជាមេទ័ពធំក៏ចាត់ឲ្យព្រះរាមាសូរជាមេកងនាំចូលវាយទិសខាងជើងឲ្យចៅបាសាទជាមេកងនាំពលចូលវាយទិសខាងកើតឲ្យចៅបាអាតនាំពលចូលវាយទិសខាងត្បូងឲ្យចៅកំបងពិសីជាមេកងនាំចូលវាយទិសខាងលិចហើយឲ្យតាំងបន្ទាយជុំវិញព្រះនគរលុះតាំងបន្ទាយរាយខ្ជាប់មុំមួនហើយទើបមេទ័ពសៀមឲ្យលើកចូលតាំងបន្ទាយមួយជាប់នៅខាងក្នុងមួយទៀតព្រះបាទសម្ដេចព្រះស្រីលំពងរាជាកាលយល់កងទ័ពសៀមកាន់តែលុកលុយរុករៀនទន្ទ្រានចូលមកជិតណាស់ហើយនឹងចាំកងទ័ពដែលព្រះស្រីសុរិយោវង្សទៅកែនោះក៏ស្ងាត់បាត់ឈឹងមិនឃើញមកទើបទ្រង់ចាត់ព្យុហយាត្រាសេនារាជយោធាទាហានស្ដេចព្រះរាជដំណើរចេញធ្វើសង្គ្រាមវាយទ័ពសៀមពលសេនាទាហានក៏បានតតាំងច្បាំងប្រកាប់បោះបាញ់កាប់ចាក់ស្លាប់ស្មើគ្នាទាំងសងខាងខ្មែរវាយទ័ពសៀមក៏ពំបែកសៀមវាយទ័ពខ្មែរក៏ពំបែកលុះប្រយុទ្ធគ្នាល្មមដល់ពេលប្រលប់បញ្ឈប់ទ័ពស្ដេចត្រឡប់ចូលព្រះនគរវិញព្រះរាមាសូរឲ្យធ្វើបន្ទាយលើដីជួបប៉មយ៉ាងខ្ពស់ស្មើនឹងកំផែងព្រះនគរយកកំភ្លើងធំបាញ់តម្រង់ចូលមកក្នុងព្រះនគរកងទ័ពខាងមហានគរក៏អូសកំភ្លើងធំមកដាក់គងលើភាគកំផែងបន្ទាយហើយបាញ់ទៅវិញទៅមកសូរស័ព្ទសន្ធឹកដូចព្យុះភៀវមាកងទ័ពព្រះមហានគរលើកចេញទៅវាយទ័ពសៀមជាច្រើនលើកច្រើនគ្រាតែពុំមានជ័យជំនះសោះខាងសៀមលើកមកប្លន់វាយបន្ទាយព្រះនគរវិញរាពលក៏ស្លាប់អស់ជាច្រើនណាស់ដែរតែយកព្រះនគរពុំបានខ្មែរនិងសៀមតតាំងច្បាំងគ្នាជាច្រើនដងច្រើនគ្រាតាំងពីខែមិគសេឆ្នាំរោងចត្វាស័កដល់ខែចេតឆ្នាំម្សាញ់បញ្ញស័កត្រូវជាមួយឆ្នាំ5ខែតែពុំមានខាងណាចាញ់ខាងណាឈ្នះសោះសឹងតែរឹងពឹងរឹងរូសទាំងសងខាងចំណែកមេទ័ពសៀមគឺព្រះបរមរាជាព្រះអង្គឲ្យព្រះរាជបម្រើទៅក្រាបទូលព្រះចៅរាមាធិបតីជាម្ចាស់ផែនដីសៀមវិញថាសង្គ្រាមនៅប្រទេសខ្មែរសប្តាហ៍នេះនៅរឹងរូសរឹងពឹងទៅវិញទៅមកមិនទាន់មានខាងណាទាន់ជាងខាងណាឡើយព្រះចៅរាមាធិបតីយល់តាមសម្បត្តិនោះឃើញថាត្រូវហើយទើបឲ្យកេណ្ឌកងទ័ពប្រុងប្រៀបរៀបពលជាច្រើនលុះចេញព្រះវស្សាស្ដេចក៏លើកទ័ពដោយព្រះអង្គឯងចូលមកដល់ជិតព្រះមហានគរនេះនឹងស្រដីអំពីព្រះអនុជព្រះស្រីសុរិយោវង្សដែលទ្រង់ចេញទៅកេណ្ឌទ័ពនៅស្រុកក្រៅលុះកេណ្ឌមកមិនទាន់បានជុំគ្នាគ្រប់ស្រុកគ្រប់ខេត្តហើយបានដឹងថាសៀមលើកមកច្រើនណាស់ទ្រង់ក៏ប្រជុំពលលើកមកជិតគិតតតាំងបន្ទាយចោមរោមពុតសៀមវិញខណៈនោះសៀមដឹងខ្លួនក៏លើកកងទ័ពទៅវាយទ័ពព្រះស្រីសុរិយោវង្សបណ្ដាលឲ្យខ្មែរបែកបាក់ខ្ចាត់ខ្ចាយអស់ទ្រង់នឹងលើកមកវិញក៏ពុំបានទើបព្រះអង្គស្ដេចរត់ហួសទៅពឹងនគរលាវលៀនជាងក្រុងចម្ប៉ាស័កឯចៅវាយខេត្តខ្មែរបានដឹងថាទ័ពសៀមចោមរោមព្រះនគរហើយក៏កេណ្ឌកងទ័ពគ្រប់ស្រុកលើកមកជួយជាច្រើនកងតែពុំបានមកព្រមគ្នាតែម្ដងទេជាហេតុនាំឲ្យបរាជ័យព្រះបាទសម្ដេចព្រះស្រីលំពងរាជាធិរាជស្ដេចទ្រង់ព្រះវិតកៈនិងសង្គ្រាមណាស់ក៏បណ្ដាលឲ្យជាព្រះរោគមកញោមញីព្រះអង្គជាខ្លាំងព្រះអង្គក៏សុគតទៅសម្ដេចព្រះមហាឧបរាជកាលបើឃើញព្រះរាមព្រះអង្គទ្រង់សុគតដូច្នោះហើយព្រះអង្គក៏ទ្រង់ព្រះកន្សែងសោយសោកជាខ្លាំងស្ដេចលើកព្រះបរមសពតម្កល់ទុកក្នុងមហាប្រាសាទហើយព្រះអង្គត្រួតត្រាការសង្គ្រាមដូចប្រក្រតីព្រះរាមាធិបតីដឹងដំណឹងនេះហើយក៏លើកទ័ពចូលសម្រុកមកមហានគរទៀតព្រះអង្គដាក់ព្រះអាជ្ញាថាបើអ្នកណារត់លងយកទូកាត់ក្បាលបើអ្នកណាចូលព្រះនគរបានមុនទ្រង់នឹងប្រទានរង្វាន់ជាច្រើនឯខាងទ័ពខ្មែរកាលបើឃើញសៀមមានចិត្តក្លាហានឡើងដល់ក្បាលបន្ទាយហើយក៏ឥតរួញរាចូលទៅច្បាំងលើក្បាលបន្ទាយព្រះនគរតបទៅវិញយ៉ាងសាហាវសៀមក៏ស្លាប់គោជើងលើគ្នានៅលើកំផែងកងទ័ពសៀមក៏ចូលគ្រប់ទិសចាក់កាប់សម្លាប់គ្នាជាច្រឡំបល់ក្នុងព្រះនគរពលខ្មែរស្លាប់ច្រើនម៉ឺនណាស់ឈាមក្រហមដាល់ដាស់ទាំងទីកំផែងព្រះរាជវាំងកាលវេលាទ័ពសៀមចូលបាននោះសម្ដេចព្រះមហាឧបរាជព្រះអង្គសុគតក្នុងសង្គ្រាមពុំមាននរណាឡើយជាមេទ័ពត្រួតត្រាដំណើរពីព្រះអង្គសោះបណ្ដាលឲ្យរាពលយោធាក៏រំសាយដៃរំលាយគ្នាអស់ទៅព្រះបរមរាមាជាព្រះរាជបុត្រ
ព្រះបាទសម្ដេចព្រះស្រីលំពងរាជានិងព្រះធម្មមាសោកជាព្រះរាជបុត្រព្រះសម្ដេចព្រះមហាឧបរាជនិងជារាជគ្រូបុរោហិតកាលបើឃើញថានឹងទប់ទល់នឹងទ័ពសៀមពុំបានហើយក៏បបួលគ្នាយកគ្រឿងសម្រាប់រាជនិងព្រះខ័នលំពេងជ័យគ្រឿងកៅទ័នសម្រាប់ព្រះបច្ចៈសេដ្ឋនាំមុខមន្ត្រីរាជប្រជាច្រើនម៉ឺននាក់វាយទម្លាយទ័ពសៀមលុះត្រាតែបេរត់រួចចេញទៅព្រះមហានគរក៏ធ្លាក់ទៅក្នុងកណ្ដាប់ដៃសៀមក្នុងឆ្នាំម្សាញ់បញ្ញស័កគ្រិស្តសករាជ1353ព្រះរាមាធិបតីស្ដេចសៀមប្រមូលព្រះរាជទ្រព្យសម្បត្តិក្នុងឃ្លាំងចាប់យករាជខ្មែរក្នុងព្រះនគរដាក់ជាឆ្លើយបានចំនួន100,000គ្រួសារលុះស្ដេចទៅដល់ទីតម្កល់ព្រះសពព្រះស្រីលំពងរាជាព្រះអង្គបង្កើតជាធម្មសង្វេគទ្រង់ឲ្យរៀបចំថ្វាយព្រះភ្លើងព្រះសពព្រះស្រីលំពងរាជានិងសម្ដេចព្រះមហាឧបរាជតាមទំនៀមទម្លាប់របស់ខ្មែរលុះរៀបចំស្រេចហើយទើបស្ដេចរៀបអភិសេកព្រះរាជបុត្រទី1របស់ព្រះអង្គព្រះនាមចៅបាអាតឲ្យឡើងសោយរាជក្នុងដែនដីកម្ពុជា